الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. أعوذ بالله من الشيطان الرجيم. أم لهم شركاء شرعوا لهم من الدين ما لم يأذن به الله ولولا كلمة الفصل لقضي بينهم وإن الظالمين لهم عذاب أليم. ترى الظالمين مشفقين مما كسبوا وهو واقع بهم، والذين آمنوا وعملوا الصالحات في روضات الجنات، لهم ما يشاءون عند ربهم، ذلك هو الفضل الكبير. ในสุราสุรายตีมัพยมวยอัลลอฮฺสุลัยบะมเชียปราบธาอัมละฮุมสุรกะชารูละฮุมินัดดีนมาลัมยะดันบิฮิลละมินิธาหรือมวยเนตาลฟูสเรตังไลนุผู้กอดมีนเนตาลกอดฟูสเรตุดักฉบับสำหรับผู้เกអំពីសាសនារបស់អល់ឡោះស៊ុបហានូតាឡានៅអ្វីដែលអល់ឡោះមិនអនុញ្ញាតឲ្យឬវឡូឡាកាលីម៉ាទុលហ្វាសលីលកូឌីយ៉ាបៃណហ៊ុំប្រសិនបើមិនដោយសារពីពេចដែលអល់ឡោះស៊ុបហានូតាឡាបានកំណត់រួចនោះអល់ឡោះនឹងដាក់អាហ្សាបលើពួកគេវអិនណហ្វាលីមីនលហ៊ុំអាហ្សាបុនអលីមបើប្រកាសណាអ្នកដែលកលំទាំងឡាយអ្នកដែលបំពានទាំងឡាយគឺពួកគាត់នឹងត្រូវទទួលនៅអាដាបត្រូវទទួលនៅតនកម្មដ៏ជាផ្សារបំផុតនៅក្នុងអាយ៉ានេះអល់ឡោះស៊ុបហានូតាឡាបានឲ្យនបីមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាំមានប្រសាសន៍ដោយលើកយកបន្ទូលរបស់អល់ឡោះស៊ុបហានូតាឡាសួរទៅកាន់អ្នកដែលធ្វើសិរិតទាំងឡាយថាឬមួយពួកគេមានព្រះជាម្ចាស់ផ្សេងពីអល់ឡោះស៊ុបហានូតាឡាដែលដាក់ច្បាប់នៅក្នុងសាសនារបស់អល់ឡោះនៅអ្វីដែលអល់ឡោះមិនអនុញ្ញាតឬមួយពួកគេមានព្រះដែលដាក់ច្បាប់នៅក្នុងសាសនារបស់អល់ឡោះដោយអនុញ្ញាតឲ្យលើប្រកាសសេរីឬក៏ហាមឃាត់នៅប្រការដែលអល់ឡោះអនុញ្ញាតឬក៏អនុញ្ញាតនៅប្រការដែលអល់ឡោះហាមឃាត់យើងឃើញថាអ្នកដែលមានសិទ្ធិដាក់ច្បាប់នៅក្នុងសាសនារបស់អល់ឡោះស៊ុបហានូតាឡាគឺមានតែអល់ឡោះស៊ុបហានូតាឡាម្នាក់គត់សាសនាអ៊ីស្លាមមកពីអល់ឡោះស៊ុបហានូតាឡាហើយច្បាប់នៅក្នុងសាសនាអ៊ីស្លាមនេះគឺមកពីអល់ឡោះស៊ុបហានូតាឡាម្នាក់គត់នបីមូហាម៉ាត់សាឡាឡោះអាឡៃសាឡាមគ្រាន់តែជាអ្នកផ្សព្វផ្សាយនៅអ្វីដែលមានមកពីអល់ឡោះស៊ុបហានូតាឡានបីមិនមានសិទ្ធិនៅក្នុងការដាក់ច្បាប់ដោយខ្លួនឯងនោះទេអ្វីដែលនបីសាឡាឡោះអាឡៃហ៊ីសាឡាមកំណត់ជាច្បាប់របស់អល់ឡោះស៊ុបហានូតាឡានោះគឺជាអ្វីដែលមានមកពីអល់ឡោះស៊ុបហានូតាឡាគឺជាវ៉ាហីមកពីអល់ឡោះស៊ុបហានូតាឡាអល់ឡោះប្រាប់ថាអ្នកដែលធ្វើបែបនោះគឺប្រឆាំងនឹងអដាបរបស់អល់ឡោះចាំនៅក្នុងអាយ៉ាត់នេះអល់ឡោះបានរំលឹកថាវឡូឡាកាលីម៉ាទុលហ្វាសលីដកូឌីយ៉ាបៃណហ៊ុមប្រសិនបើមិនដោយសារការកំណត់រួចរបស់អល់ឡោះថាពន្យាពេលឲ្យពួកគេរហូតដល់ថ្ងៃគិយាម៉ាត់ទេនោះអល់ឡោះនឹងដាក់អាហ្សាបរវាងពួកគេនៅក្នុងឌុនយ៉ានេះដើម្បីបាយចែកដើម្បីវិនិច្ឆ័យរវាងពួកគេតែម្ដងវិញណាហ្វាលីមីនលហ៊ុមអាហ្សាបុនអឌីមអល់ឡោះប្រាប់ថាប៉ុតប្រកណ្ណះអ្នកដែលវ៉លំទាំងឡាយអ្នកលំពៀនទាំងឡាយគឺពួកគាត់ប្រឈមនៅតនកម្មដ៏ឈឺផ្សាបំផុតជាការដាក់ច្បាប់នៅក្នុងសាសនាអ៊ីស្លាមនិយាយថាអ្នកដែលមានសិទ្ធិដាក់គឺអល់ឡោះស៊ុបហានូតាឡាហើយដូច្នេះយើងដែលជាអ្នកអ៊ីស្លាមជាអ្នកប្រកាន់ខ្ជាប់តាមសាសនាអ៊ីស្លាមយើងត្រូវប្រកាន់ខ្ជាប់នូវច្បាប់សាសនាដែលមកពីអល់ឡោះស៊ុបហានូតាឡាដែលមានកូអាននិងសុណាដែលជាវ៉ាហីមកពីអល់ឡោះស៊ុបហានូតាឡាសាសនាអ៊ីស្លាមគឺគ្មានច្បាប់ចេញពីប្រភពផ្សេងទេច្បាប់សាសនាអ៊ីស្លាមគឺចេញពីវ៉ាហីមកពីអល់ឡោះស៊ុបហានូតាឡាព្រោះថាសាសនានេះជាសាសនារបស់អល់ឡោះមិនមែនជាសាសនាដែលមនុស្សបង្កើតហើយច្បាប់ដែលអល់ឡោះដាក់ដែលជាវ៉ាហីពីអល់ឡោះស៊ុបហានូតាឡាក្រោយពេលដាក់រួចរាល់ហើយគឺមិនអាចបន្ថែមនិងបន្ថយបាននោះទេច្បាប់គឺនៅរក្សាដដែលរហូតដល់ថ្ងៃគិយាម៉ាត់អត់មានបុគ្គលណាម្នាក់និយាយថាច្បាប់
อิสลามคือสมสรอบไปในสมัยกาลนบีสมัยกาลมันตอนมีจิตซะสมัยกาลมนุษย์ตอนนักเล่าและคณะโบราณมันตอนเชียนเลือนในสมัยกาลปัจจุบันมนุษย์มีการวิวัฒน์มีการปรายปรูลใจวิเชียเชียนเลือนใจเยี่ยมมันอาจอันวัดบาปนุบานการนิยการนิยบานนี่คือมันเติมเติมติมุทาวะให้ดาอัลลอฮฺสุลาบิเจ้ามาคือนสัมสรบครบสมัยกาลครบจำนวนเราดับไงดาอัลลอฮฺสุลาดาโฮดีกตัวอินกุรอานเนื้อแต่ชีสบับสำหรับยิ่งชนะอิสลามในขนมกาอันวัดเอาไปช่วยบัดดาติจมุอัลลอฮฺสุบฮานุตะละเราดอลไงดาอัลลอฮฺสุบฮานุตะละดาโฮดีกตัวอินเช่นว่าเส้นเชียบกคนมันน่ากอดอาอ้างถ้ากอดศาสนาอิสลามให้กอดมันอ่านว่าตามฉบับอิสลามและอัลลอฮฺพระเจ้าของเราคือฉบับที่มีในคัมภีร์อัลกุรอานสุนนะจังการเปิดบกกอดคือโดยเชียบเหมือนศาสนาอิสลามจริงว่าถ้าอิสลามอันมีฉบับเช่นที่ในเปิดบกคนมันน่ากอดปฏิเสธเจ้าอัลกุรอานอัลลอฮฺพระเจ้าของเราปฏิเสธเจ้าสุนนะนบีศ็อลลัลลอฮุอะลัยฮิวะซัลลัมและชีวะให้บอกว่าอัลลอฮฺสุบฮานะฮูวะตะอาลาจังกอดคือโดยที่นักดาลเหมือนแมนอิสลามในชนอดได้โดยซาอัลลอฮ์ปราบในครั้งอายะได้ท่ามีนนานาเหมือนเนี้ยและมีสุดดั่งฉบับในครั้งศาสนาหรืออัลลอฮ์สุบฮานะฮูวะตะอาลาจึงเนี่ยผู้เสด็จทั้งหลายสุทากอดอาหังเลื่อไว้มีอำนาจมานางไว้ดังเห็นผู้เสด็จจิบุอัลลอฮ์สุบฮานะฮูวะตะอาลาในเพื่อที่อัลลอฮ์มันอนุญาตให้ผู้ดูยุบให้เนี่ยดาลอนุญาตให้เนี่ยประกาศอัลลอฮ์ห้ามขอดหรือก็แฮมคอดในกุกแก่ดาอัลลอฮฺสุลัยอันนี้สุดท้ายก็มีน้ำหนักนะไอ้ขณะเป็นดาวะให้พี่อัลลอฮฺสุลัยอัลมินเชื่อแบบหนูฮะเราผมมีในเจ้าอายะตาสำหรับเนี่ยแตงนุตีมวยอัลลอฮฺจะตกกุกแก่สินะผมปีนรู้ท่านเป็นดาวะคนมันเนี่ยก็อ้างถ้ามีเนี่ยอาจจะฉบับศาสนาอิสลามบ้านกลายพี่อัลลอฮฺสุลัยอัลละมีนิทาผู้กอดสินะผมปีนวะลัมเลออัลลอฮฺสุภาณาวุตละเจ้ามานายสมัยกาลนบีศ็อลลัลลอฮุอะลัยฮิวะซัลลัมไกมูรศ็อลลัลลอฮุอะลัยฮิวะซัลลัมสูดอายะห์กุรอานมูยทาอิตตะคะซูอะห์บารอฮุมวะรุฮบานะฮุมอิตตะคะซูอะห์บารอฮุมวะรุฮบานะฮุมอัรบาบะมินดูนิลลาห์มีทาอุมัรชุนันมุนผู้กอดยกนะเจดังบะผู้กอดนะอัลอาร์บะผู้กอดนะดักนอมนะเจดังบะผู้กอดผู้จิปเรซัยฟิอัลลอฮ์ซุบฮานะฮูวะตะอาลาพี่น้องซอฮาบะห์มะนะกอดนิยายตะกันนบีทาជាណៃពូយើងជាឧមាត់មហាម៉ាត់មាននរណាម្នាក់យកអ្នកផ្សេងជាព្រះផ្សេងពីអាឡោះសម្រាប់ទីមានថាគាត់គិតថាការធ្វើសេរិចតលតកាសយោជាមួយអ្វីផ្សេងពីអាឡោះសម្រាប់តលតកាធ្វើបដាជាមួយអ្វីផ្សេងពីអាឡោះសុបហានុតលានៅពេលនោះនបីក៏និយាយទៅកាន់គាត់វិញថាតើមានឬអត់នៅក្នុងចំណោមពួកគេអ្នកដែលគាត់អនុញ្ញាតនៅប្រការដែលអាឡោះហាមឃាត់ឬក៏គាត់ហាមឃាត់នៅប្រការដែលអាឡោះអនុញ្ញាតนบีท่าประสนว่ามีนคือการทวีบาปนุฮัยจิการทวีบาดาจิบุคุเกนบีประทับฟติลกะอิบาดาตุฮุมมินิทานุฮัยจิการทวีบาดาจิบุคุเกจึงการดาลยาวหุกมเซนที่หุกมดามีนมาคืออัลลอฮฺสุลต์ทวีที่หุกมในขนมศาสนาอิสลามดาวบุคคลเมื่อก่อนดังจิบาถ้าจิบาปนุมันแม้นว่าคืออัลลอฮฺสุลต์จึงก่อตระบันจัตุท่าจีเนทุชเรจิบุอัลลอฮฺสุลต์ได้ដោយសារគាត់លើកដំណាងអ្នកផ្សេងថាមានសិទ្ធិដាក់ច្បាប់នៅក្នុងសាសនាអ៊ីស្លាមអញ្ចឹងមានន័យថាគាត់លើកដំណាងបុគ្គលនោះស្មើនឹងឋានៈរបស់អល់ឡោះដែលនេះត្រូវបានចាត់ទុកថាជាការធ្វើអ៊ីបាដាតជាមួយបុគ្គលនោះអញ្ចឹងនៅក្នុងសាសនាអ៊ីស្លាមនៅពេលដែលដឹងច្បាស់ថាបុគ្គលណាម្នាក់ដាក់ច្បាប់នៅក្នុងសាសនារបស់អល់ឡោះដោយគ្មានមកពីអល់ឡោះសម្លើហើយនៅទទួលយកច្បាប់នោះមានន័យថាអ្នកដែលដាក់នោះក៏គាត់ស្រេចនឹងអល់ឡោះសុបហានុតាឡាអ្នកដែលតាមគេនោះក៏ជាអ្នកដែលសេរិចទៅជាមួយអល់ឡោះសុលាដែរព្រោះគាត់លើកតម្កើងអ្នកផ្សេងស្មើនឹងឋានៈរបស់អល់ឡោះនៅក្នុងការដាក់ច្បាប់នៅក្នុងសាសនារបស់អល់ឡោះសុផានូតាឡាតរ ዝ ាលីមីនមុស្ហ្វីកីនមីមម៉ាកាសាប៊ូវ៉ហូវ៉ាកីអ៊ំប៊ីហ៊ីមអល់ឡោះសុលាដែរជាប្រាប់ថានៅថ្ងៃគៀមាត់អោមូហាម៉ាត់ដែរដែលឃើញអ្នកដែលវ៉លឹមអ្នកដែលលំពៀនទាំងឡាយតាមរយៈប្រកាសសេរិចគឺពួកគាត់មានការភ័យខ្លាចអំពីឋាននរកដោយសារទង្វើដែលពួកគាត់បានសាងប៉ុន្តែពួកគាត់គឺជាអ្នកដែលត្រូវចូលទៅក្នុងឋាននរកទោះជាពួកគាត់ភ័យខ្លាចក៏មិនអាចការពារពួកគាត់អំពីឋាននរករបស់អល់ឡោះសុបហានុតាឡាបានដែរ
ตังวอซอลัมในขนองศาสนาอิสลามอัลลอฮ์อิสลามบันบัญชัยได้ชี้3ประเภทประเภทตังวอซอลัม1ประเภทตังวออยุธธรรม1ประเภทคืออัลลอฮ์ซุบฮานะฮูวะตะอาลาอัตอภัยโทษឲ្យទេตังวอ1ประเภทទៀតตังวออยุธธรรมตังวอซอลัม1ประเภทទៀតอัลลอฮ์ซุบฮานะฮูวะตะอาลาอัตอภัยโทษឲ្យហើយตังวอซอลัมตังวออยุธธรรมประเภทទី3គឺអល់ឡាហ៍ស៊ុបហានាតាឡាមិនទុកវាចោលទេអល់ឡាហ៍ស៊ុបហានានឹងឲ្យពួកគេសងវិញទូទាត់គ្នាវិញទង្វើដល់ឡាំដល់អល់ឡាហ៍ស៊ុបហានាណភ័យទោឲ្យគឺដូចយើងទាំងអស់គ្នាបានដឹងគឺទង្វើសេរិចទៅជាមួយអល់ឡាហ៍ស៊ុបហានាវតាឡានៅក្នុងកូរ៉ានអល់ឡាហ៍បានបញ្ជាក់ប្រាប់ថាអ៊ីនណាឡោះឡាយ៉ាហ្វីរូអៃយុសរកាប៊ីវយ៉ាហ្វីរូម៉ាឌូណាហ្សាលិកាលីម៉ៃយ៉ាឆាមានថាប្រកបណាអល់ឡាហ៍បានណភ័យទោឲ្យទេកាដែលគេធ្វើសេរិចទៅជាមួយត្រង់ប៉ុន្តែអល់ឡាហ៍ភ័យទោឲ្យវិញជាមួយបាបកម្មផ្សេងជាពួកបុគ្គលណាដែលត្រូវមានចេតនាចង់អភ័យទោសឲ្យអញ្ចឹងសេរិចនេះប្រសិនបើបុគ្គលម្នាក់ស្លាប់ទៅជួបនឹងអល់ឡោះសូឡាដោយគាត់ថត់នៅក្នុងគៀបសេរិចទៅជាមួយអល់ឡោះអញ្ចឹងគាត់ត្រូវចូលទៅក្នុងឋាននរកជាអមតៈគ្មានថ្ងៃចេញទេហើយគ្មាននរណាម្នាក់អាចជួយគាត់បានទេអល់ឡោះសូឡាបានអភ័យទោសឲ្យហើយក៏មិនអនុញ្ញាតឲ្យទទួលសាហ្វាតដែរចាំណានៅក្នុងកូរ៉ានអល់ឡោះបានបញ្ជាក់ប្រាប់ថាអ៊ីនណូមៃយូស៊ីគ្វីលឡាلقد حرم الله عليه الجنة ومأواه النار وما للظالمين من أنصار من إذا قد بقانا هنا نتوى الشيرة جمع الله سبحانه وتعالى كي الله دع ممرام لقد من آي شول تان سوى تي هاي كلاي بل تلاب سبراب قد كي تان نرو هاي نأ دع ظلم كي كمين أنا من آي شول قد بان جمع تغوى آي يد تخوى بفي تيمو كي كا توى الشيرة جمع الله سبحانه وتعالى الله من أفي تو أي تي كانا قد من بان توبت من تغير قد سلاب قد بقد توبت الله سبحانه وتعالى أفي تو أي قد بسن وقد سلاب ដោយមិនបានតើវត្តមានថាគាត់គឺជាអ្នកដែលអន្តរាយពិតប្រាកដសួរថាហេតុអីបានគេចាត់ទុកទង្វើសេរិចនេះជាទង្វើ zalim ដោយសារគាត់រំពានលើសិទ្ធិរបស់អល់ឡោះស៊ុបហានាតាឡាអល់ឡោះតែម្នាក់គាត់ជាអ្នកបង្កើតអ្វីៗទាំងអស់អល់ឡោះតែម្នាក់គាត់ជាអ្នកដែលស័ក្តិសមនឹងត្រូវគេធ្វើអ៊ីបាដាតព្រោះថាអល់ឡោះជាអ្នកបង្កើតយើងជាអ្នកផ្ដល់រិស្គីដល់យើងហេតុអីបានជាអ្នកខ្លះគាត់បង្វាយអ៊ីបាដាតទៅជាមួយអ្វីផ្សេងពីអល់ឡោះស៊ុបហានាតាឡាចឹងនៅពេលគាត់បង្វាយអ៊ីបាដាតលើតម្កើងឋានៈណាស់ផ្សេងស្មើនឹងឋានៈរបស់អល់ឡោះមានថាគាត់រំពានលើសិទ្ធិរបស់អល់ឡោះអញ្ចឹងនៅក្នុងកូរ៉ានអល់ឡោះប្រាប់ថាអ៊ីនណាស៊ីរកាលហ្វុលមុនអ៊ហ្ឌីមព្រោះប្រការណាស់សេរិចគឺជាទង្វើអយុត្តិធម៌ដែលធំធេងបំផុតទង្វើអយុត្តិធម៌ប្រភេទទី2គឺអល់ឡោះសូឡាបៃតូឲ្យគឺរាល់ទង្វើបាបកម្មក្រៅពីសេរិចនៅពេលដែលបុគ្គលម្នាក់គាត់ធ្វើទុសាតាមរយៈបាបកម្មផ្សេងផ្សេងអ្នកខ្លះគាត់ធ្វើប្រហែសនៅក្នុងការប្រតិបត្តិសាឡាតអ្នកខ្លះគាត់ធ្វើប្រហែសនៅក្នុងការបួសមានការបួសខ្លះដាច់ខ្លះឬក៏អ្នកខ្លះមានលទ្ធភាពទៅធ្វើអាជីហើយគាត់អាចទៅធ្វើអាជីនេះជាប្រភេទបាបកម្មឬក៏អ្នកខ្លះផឹកស្រាទាំងអស់នេះជាប្រភេទទង្វើអយុត្តិធម៌ដល់អល់ឡោះអភ័យទោសឲ្យឬយើងអាចនិយាយម្យ៉ាងទៀតថាជាទង្វើអយុត្តិធម៌របស់ខ្ញុំរបស់អល់ឡោះសាឡាចំពោះខ្លួនឯងទង្វើអយុត្តិធម៌ចំពោះខ្លួនឯងមានន័យថាម៉េចមានន័យថាបាបកម្មដែលគាត់សាងគឺប្រៀបដូចជាគាត់កំពុងតែសន្សំភ្លើងសម្រាប់ដុតខ្លួនឯងសន្សំអាសាបសម្រាប់ដាក់លើខ្លួនឯងចឹងនៅខ្លះដែលគាត់សាងទង្វើអាក្រក់ឲ្យគាត់សប្បាយរីករាយមានន័យថាគាត់ដូចជាសប្បាយរីករាយក្នុងការដាក់តន្តកម្មលើខ្លួនឯងនេះច្រើនដែរអញ្ចឹងទង្វើប្រភេទទី2នេះនៅក្នុងឥស្លាមចាត់ទុកថាជាទង្វើអយុត្តិធម៌លើខ្លួនឯងដែលគាត់មិនបានការពារខ្លួនឯងអំពីឋាននរករបស់អល់ឡោះសុបហានាតាឡាមិនបានការពារខ្លួនប្រាណរបស់គាត់អំពីឋាននរកអញ្ចឹងអ្នកដែលដេកចោលសម្យ៉ាងគេឃើញថាគាត់រំពានលើខ្លួនឯងអត់មាននរណាម្នាក់មកទទួលបាបកម្មនោះជំនួសគាត់ទេហើយអល់ឡោះក៏មិនបាត់បង់អំណាចបុណ្យស័ក្តិដោយសារការមិនធ្វើអ៊ីបាដាតរបស់គាត់ដែរប៉ុន្តែគាត់ទេដែលត្រូវទទួលអាសាបទទួលតន្តកម្មពីទង្វើខុសឆ្គងរបស់ខ្លួននេះជាទង្វើអយុត្តិធម៌ពេលទី2មានន័យថាជាទង្វើអយុត្តិធម៌លើខ្លួនឯងនិយាយពេលគាត់សាងបាបកម្មផ្សេងផ្សេងអ្នកខ្លះផឹកស្រាអ្នកខ្លះសិនាអ្នកខ្លះលេងល្បែងស៊ីសងមានន័យថាគាត់កំពុងតែធ្វើបាបខ្លួនឯងដោយសន្សំភ្លើងសម្រាប់ដុតខ្លួនឯងនៅថ្ងៃគ្រាមិនចឹងក្នុងអ៊ីស្លាមចាត់ទុកថាមនុស្សប្រភេទនេះគឺជាអ្នកដែលបំពានលើខ្លួនឯងទង្វើអយុត្តិធម៌ភេទទី3គឺទង្វើអយុត្តិធម៌រវាងមនុស្សនិងមនុស្ស
ដែលជាទង្វើអយុត្តិធម៌ដែលអល្លោះមិនទុកវាចោលទេអល្លោះនឹងឲ្យពួកគាត់ទូទាត់គ្នាវិញនៅថ្ងៃកិយាមិតជឿអ្នកដែលបំពានលើអ្នកដទៃតាមរយៈពាក្យសម្ដីរបស់គាត់អ្នកដែលបំពានយកទ្រព្យសម្បត្តិអ្នកដទៃអ្នកដែលប៉ះពាល់ដល់កិត្តិយសគេឈ្មោះអ្នកដទៃអ្នកដែលប៉ះពាល់ដល់អាយុជីវិតអ្នកដទៃចឹងនៅថ្ងៃកិយាមិតអល្លោះនឹងឲ្យពួកគាត់ទូទាត់គ្នាវិញអល្លោះមិនទុកវាចោលទេអញ្ចឹងគាត់ដូចជាអ្នកដែលជាពាក់គេអញ្ចឹងគឺត្រូវទៅទូទាត់ជាមួយម្ចាស់គេវិញនៅថ្ងៃកិយាមិតចឹងអ្នកដែលកັບគេយកទ្រព្យសម្បត្តិគេនៅក្នុងទុនយាគាត់នឹងត្រូវរកម្ចាស់គេនៅថ្ងៃកិយាមិតហើយទូទាត់ជាមួយនឹងម្ចាស់គេវិញអ្នកដែលបានបំពានលើអ្នកដទៃតាមរយៈពាក្យសម្ដីរបស់គាត់នៅថ្ងៃកិយាមិតគាត់នឹងត្រូវរកម្ចាស់គេនៅថ្ងៃកិយាមិតដើម្បីទូទាត់គ្នាហើយការទូទាត់នៅថ្ងៃនោះគឺតាមរយៈអាម៉លតាមរយៈអាម៉លសិនបើគាត់មានអាម៉លល្អគេនឹងកាត់យកអាម៉លល្អរបស់គាត់ឲ្យអ្នកដែលគាត់បំពានបើសិនមកគាត់គ្មានទេគេនឹងកាត់យកអាមលអក្រក់របស់អ្នករកពៀនដាក់លើគាត់ឲ្យគាត់រេចគុណអញ្ចឹងទង្វើទាំង3នេះគឺជាទង្វើអយុត្តិធម៌ដែលអល្លោះស្លាមគាត់បានបែងចែកគឺទង្វើអយុត្តិធម៌ដល់អល្លោះស្លាមបានអភ័យទោសឲ្យទង្វើអយុត្តិធម៌រវាងមនុស្សនិងអល្លោះស្លាមតាឡាគឺការធ្វើសេរិចទង្វើអយុត្តិធម៌ទី2គឺទង្វើអយុត្តិធម៌លើខ្លួនឯងគឺទង្វើអយុត្តិធម៌ដល់អល្លោះស្លាមអភ័យទោសឲ្យតាមរយៈបាបកម្មផ្សេងៗគឺត្រូវបានចាត់ទុកថាជាទង្វើអយុត្តិធម៌ប៉ុន្តែទង្វើអយុត្តិធម៌នេះគឺអាចទទួលការអភ័យទោសពីអល្លោះស្រឡាញ់នៅថ្ងៃកិយាមិតហើយទង្វើអយុត្តិធម៌ពេលទី3គឺទង្វើអយុត្តិធម៌ដែលអល្លោះស្រឡាញ់បានបោះបង់ចោលទេគឺទង្វើអយុត្តិធម៌រវាងមនុស្សនិងមនុស្សអញ្ចឹងទង្វើអយុត្តិធម៌ពេលនេះគឺនឹងត្រូវទូទាត់គ្នាវិញអល្លោះប្រាប់ថាតរដ្ឋលីមីនមុស្វីកីនមីម៉ាកាសាប៊ូហួហួវាកៅមបិហិមនៅថ្ងៃកិយាមិតអ្នកដែលបលមអ្នកដែលប្រព្រឹត្តទង្វើអយុត្តិធម៌ទាំងឡាយតាមរយៈប្រការសេរីតាមរយៈបាបកម្មផ្សេងៗគឺគាត់ខ្លាចអាសាបនៅពេលដែលមើលឃើញឋាននរកគឺគាត់ខ្លាចប៉ុន្តែគាត់មិនអាចគេចរួចទេការខ្លាចនៅថ្ងៃនោះគឺមិនដល់ផលប្រយោជន៍ដល់គាត់ទេជាមកអល្លោះប្រាប់ថាវ៉ហួវ៉ាកៃអ៊ុមប៊ីហិមអាសាបនោះគឺនឹងកើតឡើងជាមួយពួកគេវ៉លឡាឌីណអាមនុវ៉អាមិលសាលីហាតហ្វីរ៉ូដាតិលជានណាតអល្លោះដាក់ដើម្បីអ៊ីម៉ានធ្វើនៅអាមាសាលីគឺពួកគាត់ថានៅក្នុងសួនច្បារជាច្រើននៅខាងសួរមានន័យថាឋានភាពក៏គ្នាម្នាក់គឺមានការភ័យស្លន់ស្លោដោយសារអាសាបហើយម្នាក់ទៀតគឺថានៅក្នុងភាពរីករាយអ្នកដែលមានអ៊ីម៉ាននៅធ្វើនៅអាម៉ាសាឡេះក៏នៅតែគៀមាត់គឺនឹងថានៅក្នុងភាពរីករាយក្នុងសួនច្បារនៃឋានសួគ៌របស់អល្លោះស្បានុកលាលហុមម៉ាយាសាអ៊ូនអានដរ៉ាប់ប៊ីហឹមអល្លោះប្រាប់ថាសម្រាប់ពួកគាត់គឺទទួលបានអ្វីដែលពួកគាត់ចង់បានពីម្ចាស់របស់ពួកគេមានន័យថានេះជាការប្រទានដល់ធំធេងពីមួយម៉ាត់នេះយើងឃើញថានៅក្នុងទុនយាអត់មានទេមាននរណាម្នាក់អាចទទួលបាននូវអ្វីដែលគាត់ចង់បានតាមចិត្តនោះទេនៅក្នុងទុនយាប៉ុន្តែអ្នកដែលចូលតាមសួររបស់អល្លោះស្មានតាឡាគឺគាត់ចង់បានអីបាននឹងតាមចិត្តរបស់គាត់យើងឃើញថាអ្វីដែលគាត់ចង់បានគឺនឹងទទួលបានអល្លោះស្មាននឹងផ្ដល់ឲ្យគាត់ពេលនេះជាការប្រទានដ៏ធំធេងនិយាយថាគាត់មានក្តីប្រាថ្នាអ្វីក៏ដោយនៅក្នុងតាមសួររបស់អល្លោះស្មានអល្លោះផ្ដល់ឲ្យតាមសំណពររបស់គាត់ចំណេះជាអ្នកមាត់ដ៏ធំធេងដែលនៅក្នុងទុនយាគ្មាននរណាម្នាក់អាចទទួលបានបែបនោះទេទោះជាអ្នកមានយ៉ាងណាអ្នកមានអំណាចធំធេងយ៉ាងណាក៏គាត់មិនអាចចង់បានអីបាននឹងដែរមានប្រការខ្លះដែលគាត់ចង់បានគឺមិនកើតឡើងទេប៉ុន្តែអ្នកនៅក្នុងឋានសួគ៌របស់អល្លោះស្មានតាឡាគឺអល្លោះប្រាប់ថាលហុមម៉ាយាសាអ៊ូនអានដរ៉ាប់ប៊ីហឹមសម្រាប់ពួកគាត់គឺអ្វីដែលគាត់ចង់បានមានន័យថាអ្វីដែលគាត់ចង់បានគឺគាត់នឹងទទួលបានវ៉ាលីកាហ៊ូវលហ្វាត់ឌុលកាប៊ីរនោះគឺជាក្តីមេត្តាករុណាដ៏ធំធេងពីអល្លោះសុផានាហូវតាឡាសម្រាប់អ្នកដែលមានអ៊ីម៉ាននិងអ្នកដែលធ្វើនៅអាម៉ាសាឡេះ ذَلِكَ الَّذِي يُبَشِّرُ اللَّهُ ذَلِكَ الَّذِي يُبَشِّرُ اللَّهُ عِبَادَهُ الَّذِينَ آمَنُوا وَعَمِلُوا الصَّالِحَاتِ អល្លោះប្រាប់ថាការតបស្នងបែបនោះការផ្ដល់ដំណឹងរីករាយបែបនោះគឺជាអ្វីដែលអល្លោះផ្ដល់ដំណឹងរីករាយដល់បណ្ដាខ្ញុំរបស់ទ្រង់ដែលមានអ៊ីម៉ានហើយនឹងធ្វើនៅអាម៉ាសាឡេះយើងឃើញថានៅពេលដែលយើងខិតខំធ្វើនៅទង្វើល្អខិតខំស្ដាប់បង្គាប់របស់អល្លោះជាវៀងពីប្រការដែលអល្លោះហាមឃាត់មានអ្នកខ្លះគាត់គិតថាមនុស្សប្រភេទនេះជាមនុស្សល្ងង់ដោយសាររស់នៅក្នុងទុនយាគឺគាត់រស់នៅក្នុងដែនកំណត់មួយជាលក្ខគាត់មិនធ្វើអ្វីតាមទំនឹងចិត្តទេគឺស្ថិតនៅក្នុងក្របខ័ណ្ឌនៃច្បាប់ដែលអល្លោះសម្រាប់បានកំណត់អញ្ចឹងគាត់នៅពេលដែលនៅក្នុងទុនយាគាត់រស់នៅតាមបទបញ្ជារបស់អល្លោះ
ក៏មានការអត់ធ្មត់នៅក្នុងការអនុវត្តតាមអ្វីដែលអល់ឡោះបង្កប់ប្រើចឹងជាលទ្ធផលនៃថ្ងៃគៀមាត់អល់ឡោះសូមតបស្នងឲ្យគាត់វិញគឺឲ្យគាត់ប្រាថ្នាអ្វីតាមចិត្តដែលគាត់ចង់បានចំណែកអ្នកដែលរស់នៅអនុវត្តនៅទង្វើផ្សេងៗតាមទំនឹងចិត្តតាមសាវៈតាមចំណងតណ្ហារបស់ខ្លួននៅក្នុងទុនយាជាការតបស្នងនៅថ្ងៃគៀមាត់គឺពួកគាត់គ្មានអ្វីដែលអាចជ្រើសរើសបានទៀតនៅថ្ងៃអាខិរាតគាត់លែងចង់បានគាត់លែងទទួលបានអ្វីដែលគាត់ចង់បានទៀតមានថាពេលដែលចេញពីទុនយាគឺគាត់ត្រូវចប់កាលណានៅក្នុងអាដាបនៅក្នុងឋាននរកអ្វីដែលគាត់ចង់បានគឺមិនទទួលបានទេសម័យតតឹកនិយាយថាអ្នកនៅក្នុងឋាននរកដោយសារឋាននរកក្តៅខ្លាំងពេកភ្លើងដុតទាំងយប់ទាំងថ្ងៃធ្វើឲ្យគាត់គឺគ្មានពេលស្រាក់ស្រានពីអាដាបគាត់ចង់ភ្លក់រសជាតិទឹកសាបសម្បីតែមួយពេលអង្គរក៏សុំពីអ្នកដែលមានអ៊ីម៉ានឲ្យចាក់ទឹកឲ្យពួកគាត់បានផឹកសម្បីតែម្ដងប៉ុន្តែសំណពរបស់គាត់គឺត្រូវបានបដិសេធអល់ឡោះសាឡាដាក់បំរាមលទ្ធផលគឺដោយសារអីគេគាត់រស់នៅក្នុងទុនយ៉ាគឺមិនស្ដាប់បង្គាប់មិនអើពើនឹងអ្វីដែលអល់ឡោះបង្គាប់ប្រែចឹងនៅថ្ងៃគៀមាត់អ្វីដែលគាត់ចង់បានគឺត្រូវគេមិនអើពើនឹងសំណពររបស់គាត់វិញចឹងគាត់នៅក្នុងឋាននរកគឺត្រូវអាសាស្រែកអង្គរក៏ប៉ុន្តែគ្មានអ្នកណាម្នាក់អើពើនឹងសំណពររបស់គាត់នោះទេដល់ឡាយអ្នកដែលមានអ៊ីម៉ានដល់ពួកគាត់មានការអត់ធ្មត់អនុវត្តតាមបទបញ្ជារបស់អល់ឡោះរាល់សំណពររបស់គាត់គឺត្រូវគេផ្ដល់តម្លៃឲ្យនៅថ្ងៃគៀមាត់អ្វីដែលគាត់និយាយអ្វីដែលគាត់ចង់បានអល់ឡោះសាឡានឹងផ្ដល់តាមសំណពររបស់គាត់ចឹងនេះជាភាពខុសគ្នាជាការតបស្នងខុសគ្នាពីអល់ឡោះសាឡាសម្រាប់អ្នកដែលមានអ៊ីម៉ានហើយធ្វើនៅអាម៉ាសាឡាហើយនឹងអ្នកដែលគ្មានអ៊ីម៉ានកុលឡាអស្អលគុំអាឡៃអាចរ៉ាអ៊ីឡាលមវដតហ្វីលកុរបាអល់ឡោះប្រាប់ថាអូមូហាម៉ាត់ជឿអ្នកពលប្រាប់ពួកគេថាខ្ញុំមិនបានសុំកម្រៃពីពួកអ្នកទេនៅក្នុងការណែនាំពួកអ្នកទៅរកមីគីត្រឹមត្រូវនេះមានន័យថាខ្ញុំដែលដាក់វ៉ាពួកអ្នកទៅរកអល់ឡោះសាឡាជាគាត់បង្ហាញផ្លូវត្រូវដល់ពួកអ្នកខ្ញុំមិនទាកម្រៃពីពួកអ្នកទេខ្ញុំមិនចង់បានផលប្រយោជន៍ពីពួកអ្នកទេអ្វីដែលខ្ញុំចង់បានគឺផលបុណ្យពីអល់ឡោះសុបហានូតាឡាជាអល់ឡោះប្រាប់ថាអ៊ីឡាលមវដតហ្វីលកុរបាលើកឡើងតែការស្រឡាញ់គ្នាក្នុងនាមជាសាច់ឈាមក្នុងនាមជាសាច់ញាតិមានន័យថានៅក្នុងការដាក់វ៉ានេះគឺខ្ញុំមិនចង់បានកម្រៃពីពួកអ្នកទេចឹងសួរថាតើបានផលប្រយោជន៍អីដែលខ្ញុំខំប្រឹងប្រែងអំពាវនាវឲ្យពួកអ្នកទាំងយប់ទាំងថ្ងៃទៅរកមាគាត្រឹមត្រូវគឺដើម្បីពួកអ្នកដើម្បីឲ្យពួកអ្នករួចផុតពីអាសាបរបស់អល់ឡោះសុបហានូតាឡាហើយខ្ញុំផលដែលខ្ញុំទទួលបានគឺពីអល់ឡោះសុបហានូតាឡាមិនមែនពួកអ្នកទាំងអស់គ្នាទេមិនមែនពីពួកអ្នកទាំងអស់គ្នាទេអូមៃយកតារីហាសនាតនាហ្សីដលហូហ្វីហាហុសណាإن الله غفور شكور ឡាប្រាប់ថាបុគ្គលណាដែលគាត់សាងនៅទង្វើល្អមួយយើងនឹងបន្ថែមឲ្យគាត់កាន់តែល្អប្រសើរច្រើនជាងទង្វើដែលគាត់សាង إن الله غفور شكور ព្រោះប្រកបណាអល់ឡោះគឺជាអ្នកដែលអភ័យទោសហើយនឹងត្រូវគេថ្លែងអំណរគុណអំយកូលូនអ្វតរ៉ាអាឡឡោះកាឌីបាវអៃយសអ៊ីឡាហ៊ូយខ្ទីមអាឡាកលបិកវយមហ៊ូឡោហ៊ុលបាតិលវយហ៊ីقل حق بكلماته انه عليم بذات الصدور ام يقولون افترى على الله كذبا رموي بوك نيي ថា محمد គឺបានពោលកុហកលើអល់ឡោះសូឡាតាមរយៈការតតែងកូរអាននិយាយថាអល់ឡោះឲ្យនបីយើងនិយាយទៅកាន់ពួកមុស្លីមណាស់ដែលធ្វើសិរិទ្ធទាំងឡាយដែលមិនជឿជាមួយកូរអានថារមួយពួកណាគិតថា محمد ជាអ្នកដែលតតែងកូរអាននេះឡាប្រាប់ថាហ្វៃយសអ៊ីឡាហ៍យខ្ទីមអាឡាកលបិកហ្វៃយសអ៊ីឡាហ៍យខ្ទីមអាឡាកលបិកមានថាបសិនបាមូហាំម៉ាត់សាឡឡោះអាឡៃហ៊ីសាឡាមមានចេតនាបែបនោះអល់ឡោះនឹងបោះត្រាចិត្តនៅលើចិត្តរបស់អ្នកវយមហ៊ុលឡោហ៊ុលបាតិលាវយហ៊ុកុលហកបិកាលីម៉ាទីហើយអល់ឡោះនឹងបោះសម្អាតចោលនៅប្រការអាក្រក់ហើយអល់ឡោះនឹងបញ្ជាក់ពីការពិតតាមរយៈបន្ទូលរបស់ទ្រង់អ៊ីណាហ៊ូអាលីមុំប៊ីដាតិសូឌូរប្រកបណាអល់ឡោះស៊ុបហានតាឡាដឹងពីអ្វីដែលមាននៅក្នុងទ្រង់អល់ឡោះប្រាប់ថាមូហាំម៉ាត់ដែលតាំងពីតូចមកពួកអ្នកទាំងអស់គ្នាស្គាល់ថាជាមនុស្សទៀងត្រង់ដែលរឿងតូចតាចក៏មិនដាល់ពុតកុហករឿងអីដែលពួកអ្នកគិតថាមូហាំម៉ាត់
ជាមួយរឿងដ៏ធំធេងតើតើនៅគម្ពីររបស់អល់ឡោះហ៊ានច្នៃប្រឌិតមានថាការដែលពួកអ្នកគិតបែបនោះគឺជាការមូលបកាច់សព្វសាទព្រោះថាមូហាន់ម៉ាត់ពួកអ្នកសត្វដែលទូស្គាល់ថាជាអ្នកដែលទៀងត្រង់រឿងតូចតាចក៏បណ្ដាលពូតកុហកផងឬអីដែលពូតកុហកជាមួយរឿងដ៏ធំធេងតើតើនឹងអល់ឡោះសុផានហូតាឡាហើយអល់ឡោះប្រាប់ថាប្រសិនបើមូហាន់ម៉ាត់ធ្វើបែបនោះមែនអល់ឡោះសូមនឹងដាក់អាសាបជាមួយមូហាន់ម៉ាត់មានថាមូហាន់ម៉ាត់គឺមិនធ្វើបែបនោះទេហើយប្រសិនបើមូហាម៉ាត់ហ៊ានធ្វើអល់ឡោះសូមនឹងដាក់អាសាបនៅក្នុងអាយត់ផ្សេងអល់ឡោះប្រាប់ថាវ៉ឡូតកោវលអលៃណាបាដលអកាវិលឡាខដណាមិនហ៊ូប៊ីលយមីនធុំមឡកតណាមិនហ៊ូលវទីនហ្វមាមិនគុំមិនអាហដិនអនុហាជីស៊ីនមានថាប្រសិនបើមូហាម៉ាត់ហ៊ានបន្ថែមពាក្យសម្ដីលើគម្ពីររបស់យើងមានថាគម្ពីរដល់អល់ឡោះបញ្ចុះមកគម្ពីរកូរអានឡាខដណាមិនហ៊ូប៊ីលយមីនអល់ឡោះប្រាប់ថាយើងនឹងដាក់អាសាបលើគេដោយដៃស្ដាមរបស់យើងផ្ទាល់ធុំមឡកតណាមិនហ៊ូលវទីនក្រោយមកយើងនឹងផ្ដាច់សរសៃឈាមរបស់គេបើមិនគុំមានអ ਹਾ ដិនអនុហាជីស៊ីនហើយនៅពេលនោះគឺគ្មានអ្នកម្នាក់អាចការពារគេបានឡើយមានន័យថាមូហាម៉ាត់គឺត្រង់បំផុតមិនហ៊ានបន្ថែមបន្ថយលើអ្វីដែលអល់ឡោះបញ្ចុះមកទេនៅក្នុងកូរអានប៉ះសិនបើមូហាម៉ាត់ដូចពួកអ្នកចាត់ប្រកាន់មែននោះអល់ឡោះសូឡាប្រកាសជាដាក់អាសាមូហាម៉ាត់មិនទុកឲ្យមូហាម៉ាត់នៅដើរផ្សព្វផ្សាយនោះទេប៉ុន្តែការដែលមូហាម៉ាត់អាចនៅបន្តផ្សព្វផ្សាយគម្ពីរអល់កុរអាននៅហៃផ្សេងផ្សេងមកពីអល់ឡោះសូឡាបានមានន័យថាម៉េចមានន័យថាអ្វីដែលមូហាម៉ាត់នាំមកនោះគឺមកពីអល់ឡោះសូឡាដែលពិតប្រាកដគ្មានការបន្ថែមនឹងបន្ថយនោះទេអញ្ចឹងបើមានអ្នកហ៊ានធ្វើបែបនោះគឺអល់ឡោះសូឡានឹងដាក់អាសាបអញ្ចឹងអល់ឡោះបញ្ជាក់ប្រាប់យ៉ាងច្បាស់ថាមូហាម៉ាត់សាឡឡោះអាឡៃសាឡាមគឺមិនបានបង្កើតកុរអានមិនបាននិពន្ធកុរអានមិនបានតាក់តែងកុរអាននោះទេវាគឺពិតជាមកពីអល់ឡោះសូឡាផ្ទាល់ប៉ុន្តែពួកអ្នកដែលជាពួកមុស្លីមគេទេដែលចោតប្រកាន់មូលបកាយលើមូហាម៉ាត់សាឡឡោះអាឡៃសាឡាមវហ្វលឌីយ៉ាក់បលុតទោបតអានអ៊ីបាដាទីវយ៉ាហ្វូអានិសសៃអាតវយ៉ាឡាមូម៉ាតហ្វអាលូនអល់ឡោះប្រាប់ថាអល់ឡោះគឺជាអ្នកដែលទទួលយកទោបតអំពីបណ្ដាខ្ញុំទាំងឡាយរបស់ទ្រង់ហើយទ្រង់អភ័យទោសឲ្យចំពោះបាបកម្មផ្សេងផ្សេងហើយទ្រង់ដឹងពីអ្វីដែលពួកអ្នកកំពុងតែធ្វើويستجيب الذين آمنوا وعملوا الصالحات ويزيدهم من فضله والكافرون لهم عذاب شديد الله ប្រាប់ថាអល់ឡោះទទួលយកដូអារបស់អ្នកដែលមានអ៊ីម៉ាននឹងធ្វើនូវអាម៉ាសាឡាហើយទ្រង់បន្ថែមឲ្យពួកគេនៅអ្វីដែលពួកគេមិនសមមានន័យថាអ្នកដែលមានអ៊ីម៉ាននឹងធ្វើនូវអាម៉ាសាឡាអល់ឡោះផ្ដល់ឲ្យគាត់នៅអ្វីដែលពួកគាត់សមហើយនឹងបន្ថែមឲ្យពួកគាត់នៅអ្វីដែលពួកគាត់មិនបានសម والكافرون لهم عذاب شديد ចំណែកអ្នកដែលការហ្វៀតវិញសម្រាប់ពួកគេគឺតនកម្មដ៏ធ្ងន់ធ្ងរបំផុតពីអល់ឡោះសុផាណូតអាឡាតនកម្មដ៏ខ្លាំងក្លាបំផុតពីអល់ឡោះសុផាណូតអាឡា ولو بسط الله رزق لعباده لبغوا في الارض ولكن ينزل بقدر ما يشاء انه بعباده خبير بصير ឡប្រាប់ថាបសិនបើអល់ឡោះសូឡាបើកទូលីរិស្គីឲ្យខ្ញុំរបស់អល់ឡោះទាំងអស់ពួកគេនឹងមកពីនៅលើផែនដីអល់ឡោះប្រាប់ថាបើសិនបើអល់ឡោះឲ្យមនុស្សទាំងអស់ខ្លាចជាអ្នកមាននៅលើផែនដីនេះពួកគេនឹងសាងទង្វើអាក្រក់នៅលើផែនដីដោយប្រើប្រាស់នេម័តដែលអល់ឡោះសូឡាផ្ដល់ឲ្យពួកគេប៉ុន្តែអល់ឡោះសូឡាបញ្ចុះរិស្ទីតាមអ្វីដែលអល់ឡោះកំណត់តាមអ្វីដែលអល់ឡោះមានចេតនាមានន័យថាមានអ្នកខ្លះអល់ឡោះសូឡាឲ្យគាត់បែរជាអ្នកមានមានអ្នកខ្លះអល់ឡោះសូឡាឲ្យគាត់បែរជាអ្នកក្រអិនណូعباده خبير بصير الله سبحانه وتعالى គឺជាអ្នកដែលដឹងបំផុតឃើញបំផុតចំពោះបណ្ដាខ្ញុំទាំងឡាយរបស់ទ្រង់នបីមុហាម៉ាត់សាឡាមក៏បានបញ្ជាក់ប្រាប់នៅក្នុងអតីតថាគាត់មិនបារម្ភពួកខ្លាចពួកយើងជាអ៊ុម៉ាត់នេះក្រីក្រទេប៉ុន្តែអ្វីដែលពួកគាត់ខ្លាចគឺបារម្ភខ្លាចអល់ឡោះសូឡាបើកទូលាយរិស្ទីឲ្យពួកយើងខ្លាចជាអ្នកមានហើយពេលនោះមនុស្សនាំគ្នាប្រកួតប្រជែងគ្នាលើទ្រព្យសម្បត្តិហើយជាលទ្ធផលពួកគាត់នឹងត្រូវអន្តរាយដោយដាល់អ៊ុម៉ាត់ចំនួនមុនដែលធ្លាប់អន្តរាយអញ្ចឹងនបីមិនភ័យខ្លាចអ៊ុម៉ាត់របស់លោកខ្លាចជាអ្នកក្រទេប៉ុន្តែលោកភ័យខ្លាចអ៊ុម៉ាត់របស់លោកខ្លាចជាអ្នកមានទាំងអស់គ្នាហើយពួកគាត់នឹងអន្តរាយដោយអ្នកចំនួនមុនដែលអន្តរាយដូច្នោះដែរមានសក្តិរិកាមួយនៅក្នុងអទេថានៅក្នុងអទេកុសីដែលជាប្រាប់ថាអ៊ីនមិនអ៊ីបាឌីមិនឡាយុស្លីហូអ៊ីឡាល់ហ្គីណាអល់ឡោះប្រាប់ថាពិតប្រាកដណាស់នៅក្នុងបណ្ដាខ្ញុំរបស់អល់ឡោះមានអ្នកខ្លះគឺគាត់
มันซ้อมสลอมแล้วก็ที่เหลือไรตายเทียบมีนบานมีในทามีนะครับกอดกันแต่มีนกอดกันแต่ท่าอัลลอฮ์คนชีวะอัลลอฮ์กันแต่มีนกันแต่ทูลละอ้อว่าแล้วอัฟการ์ตูฮูและอัฟซัตตูอะลัยฮิดีนะอัลลอฮ์ประทานสันว่ายิงอัลกอร์ไปชีนะครับมีในทาโดยที่ผมพายศาสนาประกอบด้วยชีวะได้ว่าอินมินอิบาดีละมันลายุสลิฮูอิลัลฟักร์ว่าแล้วอักไนตูและอัฟซัตตูอะลัยฮิดีนะให้ในครั้งบรรดาขยมระบายเยอะอัลลอฮ์เจ้าประทานมีนะคลาคือมันซ้ำสลับนะก็ที่เหลือไรจะเทียบใครครับสันว่าอัลลอฮ์อัลกอร์ไปชีนะมีนบ้านคือโดยที่ผมพายศาสนาประกอบมีในทามีนะคลาการแต่มีนกอดการแต่ทำนักคนชิบุอัลลอฮ์การแต่เฟอร์ออกปัตตายมีนเนี่ยคลาทิสการแต่ครอคือการแต่เฟอร์อิบาดัดชิบุอัลลอฮ์การแต่อัตมุตในการเฟอร์การแต่เฟอร์อิบาดัดชิบุอัลลอฮ์สุบฮานุตะเลมีนิทานในครั้งชิบนาเหมือนนกคือมีสถานที่เขาคนนี้ที่เคยทำมีนะคลาได้สกอลบุษย์เต้ตอนชิบุเตียนหนึ่งไปแล้วมันก็สกอลบุษย์ชิบุเตียนคือครอคซาบมันก็สกอลบุษย์นิสถานที่โดยการรวมเรื่องในครั้งวันเด็กมีนิทามีนะคลาสถานที่กอดไว้หนุ่มทิพย์กรอกซับตือลอภาษาสำหรับกอดปัตตามีนะคลาทิสเป็นละกอดกันแต่มีนคือกอดกันในฝืนละอสถานที่บกกอดคือมีนิทากันอัลลอฮฺสำหรับด้านในมาในกอดกันในจานคือกันแต่ละอภาษาสำหรับกอดปัตตาบอกอัลลอฮฺสลายกอดกรอเว้นกอดไล่ฝืนละอให้มีนะคลากรอขณะในฝืนละอขณะกรอคือมีนเปรมามุสเซตมีนเปรสิมยังมีเป็ดเฟืองอ๋อปัตตาเป็ดแต่มีนอย่างไม่จะโวลนั่งตรอบสมบัติมีเป็ดมามุสเซตมีนะครับการละลาสลายกอดมีนบ้านคือกอดตะกับโบสก็มีนอมนุษย์มีนะครับกอดอ่างก็ถ้ากอดซื้อก็มีนลอยเชียบวาวก็มีนดับบริการเซฟเซ็งก็มีนลอยกะกอดปลาเช่นนะครับคือกอดตะกับโบสตามีตรอบสมบัติเช่นนั้นนั้นการละลาสลายกอดมีนคือมีนิทาอันตรายให้ศาสนาบกอดปัตตาก็มีนนะครับได้ศีลและมีนอิมันเปิดประกาศชีวะอัลลอฮ์สละสถานเพียบกอดแต่มีนนังครอคือละอภิษาดุคณีการนากรมีนก็ทรามนกุลการนากรครอคือกอดอัตมุตเช่นมนุษย์ประเภทนี้ศีลและมีนอิมันเปิดประกาศได้ชีวะอัลลอฮ์สุภาโนตะเลไม่ได้ทำสกอลอัลลอฮ์ในครบกะละในสักครบสถานเพียบตัวเฉมีนก็ในถวยบาดัดบนบ้านเอาตรอบสมบัติประกอดรุ่นชานกอดไอคลายศีลและมีนอมนุษย์ให้ประตูชีกอดครอก็เหมือนไอเพียบครอสัตว์รำคาญกอดอเมริกาคุยบดัดนี่จิตสันนิพิบยมรบอัลลอฮฺสุบฮานุตะลาดัลดัลอัลอฮฺสัยจะยังสมรักดังมุสลิมร่วมจำสลัดสัลลัลลอฮฺอัลลอฮฺนบีนะมุฮัมมัดวะลาอาลีฮิวะซอฮบิฮิอัจมาอีนสุบฮานะกัลลอฮฺบิฮัมดิกอัชฮะดูอัลลอฮฺอิลลัฮิลลาอันอัสตัฆฟิรุกะวะอะตูบุอิลัยก